ថ្ងៃនេះខ្ញុំដល់នេះខ្ញុំមើលថាជនជាតិខ្មែរដែលមករស់នៅអាមេរិកដូចខ្ញុំញ៉ាំអីគេខ្លះនៅក្នុងថ្ងៃតោះទៅមើលទាំងអស់គ្នាចឹងមុននឹងញ៉ាំបាយពេលព្រឹកហ្នឹងគឺខ្ញុំមកដាក់ឆុងកាហ្វេឲ្យហើយសិនស្រួលពេលយើងញ៉ាំបាយហើយគឺយើងអាចដាក់ឆុងកាហ្វេញ៉ាំមកហើយចំពោះថ្ងៃនេះគឺខ្ញុំបានកាទៀវឆាញ៉ាំពេលព្រឹកអានេះគឺខ្ញុំងើបមកបានញ៉ាំមកដោយសារអ៊ីខ្ញុំក៏ធ្វើហើយអស់ហើយអញ្ចឹងពេលញ៉ាំអីពេលព្រឹកហើយគឺកាហ្វេខ្ញុំហើយល្មមឥឡូវយើងដល់វគ្គមកឆុងកាហ្វេញ៉ាំ មកទៅដកតំណងសោះ ជាពិថាខ្ញុំឲ្យទៅថាឆុងកាហ្វេគឺអញ្ចឹងឯងថែមដោះគោថែមស្ករថែមដោះគោថែមស្ករនៅនឹងនិយាយទៅភ្លក់ឲ្យទៅត្រូវចិត្តបានបានហើយអញ្ចឹងពេលព្រឹកហ្នឹងគឺខ្ញុំញ៉ាំអីតែបន្តិចបន្តួចហើយនឹងញ៉ាំកាហ្វេអីតែប៉ុណ្្នឹងគឺហើយហើយចំពោះបាយថ្ងៃវិញគឺខ្ញុំយកមកញ៉ាំនៅកន្លែងហើយចំពោះថ្ងៃនេះគឺខ្ញុំបានផ្អកមកពីស្រុកខ្មែរនឹងគេហៅផ្អកជូរហើយកុំឃើញម្ហូបខ្ញុំតែបន្តិចហ្នឹងតែខ្ញុំញ៉ាំបាយអស់មួយចានហើយអារបស់ប្រហុកផ្អកហ្នឹងគឺខ្ញុំចូលចិត្តលេខ1ហើយឲ្យតែថាបានអាហ្នឹងម្ដងម្ដងគឺថាលេបបាយអត់មានចេះអួលមិនទេឥឡូវគឺយើងចូលមកដល់បាយល្ងាចម្ដងពេលខ្ញុំមកដល់ផ្ទះគឺអ៊ីខ្ញុំធ្វើហាម្ហូបហើយអស់ហើយម្ហូបពេលល្ងាចខ្ញុំថ្ងៃនេះគឺបានស្លម្ជូរគ្រឿងសាច់គោជាមួយនឹងទឹកគួនតាមពិតរាល់ដងគឺខ្ញុំញ៉ាំបាយអីហើយសក់ពួយហើយបានខ្ញុំទៅមួយទឹកប៉ុន្តែថ្ងៃនេះដោយសារខ្ញុំថតវីដេអូដល់ពេលអញ្ចឹងខ្ញុំទៅមួយទឹកហើយបានខ្ញុំមកញ៉ាំបាយដោយសារពេលថតវីដេអូទៅកុំឲ្យឃើញមុខស្មីស្មូសក់ញ៉ែញ៉ៃកធីងធ្វើអញ្ចឹងណាដល់ពេលញ៉ាំហើយឃើញកាទៀវឆាពីព្រឹកសល់ហ៎ក៏ដាក់ញ៉ាំបន្តិចទៀតស្ដាយនិយាយទៅគឺថាប៉ាកែខាងស្ដាយហ្មងមុខឡើងប៉ោងអស់ហើយដល់ពេលញ៉ាំអាហ្នឹងហើយលាងចានហើយឆ្លៀតមកញ៉ាំការ៉េមទៀតការ៉េមហ្នឹងក៏ខ្ញុំធ្វើឲ្យសល់ដែរទៅខ្ញុំញ៉ាំមកអស់ហើយអាហ្នឹងក៏ជាអីដែលខ្ញុំញ៉ាំចុងក្រោយគេនៅក្នុងថ្ងៃហ្នឹងដែរអញ្ចឹងសរុបទៅមិនថាខ្ញុំនៅខ្មែរឬក៏នៅអាមេរិកទេនិយាយទៅគឺខ្ញុំញ៉ាំតែរបស់ខ្មែរញ៉ាំតែបាយមួយម្ហូបអីធម្មតាហ្នឹងឯងដោយសារមនុស្សខ្ញុំគឺដាក់បានតែបាយទេបើថាដាក់អីខុសពីបាយទៅគឺដឹងតែមួយថ្ងៃហ្នឹងដឹងតែងាក់ងើធ្វើអីកើត OK អញ្ចឹងវីដេអូខ្ញុំថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នាវីដេអូក្រោយទៀត bye bye.